បាទខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គនិងសូមគោរពជម្រាបសួរដល់អស់លោកលោកស្រីប្រិយមិត្តទស្សនិកជនដែលតែងតែនិយមគាំទ្រនៅ Channel សុខុនអង្គររបស់ខ្ញុំបាទទាំងអស់គ្នាបាទបាទតែក្នុងថ្ងៃនេះគឺជាថ្ងៃបិណ្ឌទី11បាទថ្ងៃបិណ្ឌទី11នេះខ្ញុំបាទក៏អញ្ជើញមកកាន់វត្តព្រះរាជដំណាក់ឬក៏វត្តដំណាក់បាទគឺនៅក្នុងខេត្តសៀមរាបហ្នឹងគឺនៅខាងកើតនៃដងស្ទឹងសៀមរាបតាមដងបងប្អូនបាទអញ្ចឹងចំពោះបងប្អូនទាំងអស់គ្នាទស្សនិកជនទាំងអស់គ្នាបានទៅបានប្រមាណវត្តហើយបាទមកដល់បិណ្ឌទី11នេះបាទបាទដូច្នេះថ្ងៃនេះមុននឹងខ្ញុំបាទលើកយកអំពីប្រវត្តិនៃវត្តដំណាក់គឺសូមបងប្អូនដែលមិនទាន់បានចុច Subscribe ក៏សូមជួយចុច Subscribe ហើយបើករូបដឹងដើម្បីទទួលបាននៃវីដេអូថ្មីបន្តបន្តទៀតបាទបានដូចលំដាប់តទៅនេះខ្ញុំបាទក៏សូមលើកយកអំពីប្រវត្តិវត្តដំណាក់ដើម្បីមកអធិប្បាយជូនបងប្អូនសំដាប់ដូចតទៅបាទវត្តដំណាក់គឺជាវត្តគំរូមួយក្នុងចំណោមវត្តចាស់ចាស់នៅក្នុងខេត្តសៀមរាបហើយគ្មានអ្នកណាបានដឹងអាយុកាលនៃការកសាងវត្តនេះឡើយសូម្បីតែចំណាននៅលើជញ្ជាំងវិហារខាងជើងប្រាប់ថាបានសាងឡើងនៅក្នុងឆ្នាំ1919ក៏ដោយក៏នេះប្រហែលជាគ្រាន់តែជាកាលបរិច្ឆេទនៃការជួសជុលឡើងវិញជាលើកដំបូងតែប៉ុណ្ណោះក្នុងឆ្នាំ1995សាលាធម្មសភាដែលបានធ្វើឡើងវិញត្រូវបានបង្វែរទៅជាមជ្ឈមណ្ឌលខេមរៈសិក្សា CKS ឧបត្ថម្ភជាឯកជនដោយអង្គការវប្បធម៌អាមេរិកដែលជាបណ្ណាល័យដ៏ធំនិងមានអ្នកចូលស្រាវជ្រាវច្រើនជាប្រចាំក្នុងពេលប្រហាក់ប្រហែលគ្នានេះដែរសាលាឆាន់ចាស់ក៏ត្រូវបានប្រើប្រាស់សម្រាប់កម្មវិធីឯកជនបុណ្យទានកម្មវិធីបុណ្យតាមរដូវកាលក្នុងព្រះវិហារมันមានគំនូរនោះទេហើយទ្វារនិងសន្លឹកបង្អួចធ្វើពីឈើមានឆ្លាក់ក្បាច់យ៉ាងស្អាតលៀបម្រាក់និងបិទមាសរៀបរាប់ពីព្រឹត្តិការណ៍និងតួអង្គក្នុងរឿងរាមាយណៈរបស់ខ្មែរហោជាងខាងកើតមានចម្លាក់លៀនធ្វើពីស៊ីម៉ង់ត៍កំបោសសស្ដីពីការចេញសាងប្រភ្នោះរបស់ព្រះពុទ្ធអង្គចំណែកហោជាងខាងលិចមានព្រះស្ទូបរបស់ព្រះពុទ្ធនិមិត្តរូបនៅភាគខាងកើតចំពីមុខព្រះវិហារមានស្រះយ៉ាងធំដែលមានកូនកុដនៅចំកណ្ដាលមានគំនូរតាមជញ្ជាំងស្ដីពីពុទ្ធប្រវត្តិនិងវេស្សន្តរជាដកនៅលើជញ្ជាំងខាងក្នុងទិសខាងលិចនៃបន្ទប់បណ្ណាល័យ CKS ក៏មានគំនូរពោធិព្រឹក្សយ៉ាងធំនៅត្រង់ជាយបឹងទល់មុខព្រៃដែលមានសត្វក្តាន់ជាច្រើនផងបណ្ណាល័យ CKS ជាកន្លែងដែលសម្បូរបន្ទប់និងអ្នកស្រាវជ្រាវច្រើនបំផុតក្នុងខេត្តសៀមរាបនៅភាគខាងកើតនៃវត្តនេះគឺជាកន្លែងសំណាក់ធម៌និងសិក្សាធម៌របស់ពុទ្ធបរិស័ទជាប្រចាំដែលតែងហៅថាលំពិនីឧសៀនវត្តដំណាក់រវាងវត្តនិងឧសៀននេះកាត់ដោយផ្លូវកៅស៊ូមួយខ្សែទើបធ្វើឲ្យវត្តនេះហាក់ដូចជាមានពីរដាច់ដោយឡែកពីគ្នាក៏មានដែរអង្គការជីវិតនិងក្តីសង្ឃឹមដែលបង្កើតឡើងដោយព្រះសង្ឃក្នុងវត្តដំណាក់ផ្ទាល់ក្នុងគោលដៅបណ្ដោះបណ្ដាលវិជ្ជាជីវៈដល់ជនក្រីក្រស្ត្រីមេម៉ាយនិងក្មេងកំព្រាឡាទីស្នាក់ការអង្គការនេះស្ថិតនៅភាគឦសានរបស់វត្តសាលារៀនបឋមសិក្សាវត្តដំណាក់ក៏នៅតែមានអធិភាពក្នុងវត្តនៅឡើយដែរដោយស្ថិតនៅមួយចំហៀងខាងនៃព្រះវិហារនៅចំពីមុខព្រះវិហារដែលមានចេតិយចំណាស់ធំៗចំនួន3ដែលតាមការអះអាងគឺមានអាយុស្របាលគ្នានឹងព្រះវិហារសព្វថ្ងៃចេតិយមួយចំកណ្ដាលគេត្រូវបានកសាងឡើងសម្រាប់តម្កល់អតិធិធិរបស់ព្រះចៅអធិការគ្រប់ចំនួនចំណែកចេតិយពណ៌មាសមួយថ្មីនៅក្បែរនោះគឺជាព្រះគុណកុដដែលទើបកសាងក្នុងសម័យថ្មីនេះដើម្បីឧទ្ទិសចំពោះព្រះធាតុរបស់ព្រះសម្មាសម្ពុទ្ធនិងបរិក្ខាប្រប្រាស់របស់ព្រះអង្គ
បាទអស់លោកលោកស្រីប្រិយមិត្តទស្សនិកជនជាទីមេត្រីការអត្ថាធិប្បាយអំពីប្រវត្តិវត្តដំណាក់នៅពេលនេះរបស់ខ្ញុំបាទគឺមកដល់ទីបញ្ចប់ហើយបាទអញ្ចឹងចំពោះបងប្អូនដែលមកថ្មីថ្មីដែលជឿចូលទស្សនាថ្មីថ្មីដែលមិនទាន់បានចុច Subscribe សូមមេត្តាជួយចុច Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលនៅវីដេអូថ្មីថ្មីបន្តបន្តទៀតបាទបាទបើសិនជាបងប្អូនណាមានចំណាប់អារម្មណ៍ចង់ទៅទស្សនាឬក៏សិក្សាស្វែងយល់អំពីវត្តដំណាក់កសួងបងប្អូនធ្វើដំណើរទៅតាមផ្លូវដែលអបនិងដងស្ទឹងសៀមរាបនេះបងប្អូនធ្វើដំណើរទៅដល់ខាងមុខផ្សារចាស់បងប្អូនទល់មុខនឹងតែម្ដងបាទបងប្អូនបាទគឺវត្តហ្នឹងនៅទល់មុខផ្សារចាស់តែម្ដងបងប្អូនបាទអញ្ចឹងបងប្អូនអាចធ្វើដំណើរទៅទស្សនាសិក្សាស្វែងយល់អំពីវត្តនេះបានបាទបាទដូច្នេះដល់ពេលនេះខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា